អូខេឥឡូវយើងងាកមកនិយាយអំពីការសុភើម្ដងវិញថាតើការសុភើដែលដែលហៅថាការសុភើដែលមានប្រយោជន៍យើងគួរអានយ៉ាងម៉េចបងប្អូនបានដឹងហើយជាទូទៅការសុភើគឺជាការដែលមានប្រយោជន៍សម្រាប់ការពង្រឹងនៅកំពុងហើយនៅចំណែកដឹងរបស់យើងក៏ប៉ុន្តែមិនមែនរង់តែការអានហ្នឹងសុទ្ធតែទទួលបានផលដូចគ្នានោះទេ ជាហើយសភៅតាមក្បាលយើងអាចនឹងទទួលបាននៅលទ្ធផលក្នុងការអានកុសកុសគ្នាជាមួយនឹងការអានដែលមានប្រសិទ្ធភាពបាទខ្ញុំនឹងឆ្លើយជូនបងបងគុនសាសនៅពេលនេះខ្ញុំចង់ប្រាប់បងបងថាសភៅដឹកគេនិពន្ធឡើងវាស្ថិតនៅការបញ្ចេញនៅទស្សនៈផ្សេងផ្សេងហើយនឹងការបុករួមនឹងបទពិសោធន៍របស់អ្នកនិពន្ធអញ្ចឹងការសភៅដែលមានប្រយោជន៍ បងប្អូនស្ដងមើលថាតើសភើដែលបងប្អូនកំពុងតែអានហ្នឹងណានិ pon គេទៅសេហ្នឹងចង់ឲ្យបងប្អូនបានអីទៅសេចង់នាំបងប្អូនទៅដល់ណាហើយនឹងតើអ្វីជាគោលបំណងដល់ប៉ិតប្រកាសរបស់ណានិ pon មានសភើមួយចំនួនសភើខ្លះវាល្អតែមើលតែពីសបកក្រៅក៏ប៉ុន្តែនៅពេលដែលយើងចាប់តាមអានមានឃើញថាដូចជាអាចមាន តទួលបាននៅប្រយោជន៍អ្វីទួតទៅសោះហើយសភើខ្លះទៀតពីខាងក្រៅយើងមើលទៅដូចសាមញ្ញក៏ប៉ុន្តែនៅពេលដែលយើងចូលទៅដល់ក្នុងបាទយើងទទួលបាននូវភាពដ៏អស្ចារ្យដែលជាញោមពីការនិពន្ធរបស់អ្នកនិពន្ធដ៏មានតម្លៃបំផុតដូច្នេះហើយសភើដែលល្អគឺវាអាស្រ័យលើអ្នកនិពន្ធនឹងឯងដូច្នេះការសភើបងប្អូនត្រូវតែជេះស្ទងមើលទៅតាអ្នកនិពន្ធចង់នាំបងប្អូនទៅណា សិភើមួយចំនួនដែលនំបងប្អូនឲ្យកើតនៅតណ្ហាកើតនៅការចង់បានມັນចេះឈប់មិនចេះហើយកើតនៅតណ្ហាដែលនាំអំងឲ្យបងប្អូនលែងកឹតអំពីអ្វីក្រៅអំពីលុយនោះខ្ញុំគិតថាបងប្អូនមិនគួរអានសិភើបែបហ្នឹងទេកុំតែបងប្អូនងាកមកអានសិភើណាដែលនំបងប្អូនរិចចម្ងានផ្នែកការកឹតនំបងប្អូនឲ្យបងរិចមហាចិត្តាដើម្បីដល់នៅ គោដៅដែលហៅថាជាក្តីសុបិនរបស់បងប្អូនថាតើបងប្អូនចង់ខ្លាយទៅជាណាណាបាទអានេះគឺខ្ញុំរៀបរាប់ត្រួត្រួសតែហើយខ្ញុំនឹងលំអិតតពតជាមួយនឹងការអនសភិននៅពេលក្រោយប្រុតថាពេលនេះយើងដល់ម៉ោងសម្រាប់ក្នុងការចាយចាយនៅមេរៀនដែលយើងកំពុងទៅរៀនដូច្នេះខ្ញុំសូមជួយជាច្បាស់ប៉ុណ្ណឹងតពតជាមួយនឹងការអនសភើដើម្បីបានប្រយោជន៍យើងជួបគ្នានៅនៅคลิបក្រោយដែលខ្ញុំនឹងនិយាយលំអិតតពតជាមួយនឹង ការអានសិភើបាទអរគុណច្រើន